OK បាទពុកម៉ែបងប្អូនទាំងអស់គ្នា ឥឡូវបាទម៉ោងប្រហែលជាប៉ុន្មានហើយម៉ោងប៉ុន្មានចេះម៉ោង8 7នាទីបាទយើងចេញជាមួយនឹង Tacoma បាទពណ៌ទឹកប្រាក់ប្រភេទឆ្នាំផលិតបាទ012បងប្អូនណាអឺ013បងប្អូនប្រភេទប៉ុង1បាទឡានប្រភេទឡានថ្មីសាច់ដៃស្អាតតែម្ដងបងប្អូនអរគ្នាបាទនេះគាត់នៅខាងកំពង់ស្ពឺហើយអាប្រភេទដែលនៅខាងក្នុងកំពុងរៀបចំនៅខាងកំពង់ស្ពឺដូចនេះបាទជាប់ភូមិគ្នាតែម្ដងបងប្អូនអរគ្នាបាទឥឡូវរៀបចំហើយមួយគ្រឿងហើយនៅមួយគ្រឿងខាងក្នុងបងប្អូនអរគ្នាបាទនៅមួយគ្រឿងប្រភេទពណ៌ខាងក្នុងនោះអឺជាមួយ013បាទពងមួយមួយគ្រឿងនេះផងដែរតានីជូនគាត់នៅប្រភេទឡានសាច់ដែកដែលថ្មីហើយជាប្រភេទមេឡានបាទលំដាប់គុណភាព grade A តែម្ដងបងប្អូនណាបាទអ្វីដែលកាន់តែពិសេសពុកម៉ែបងប្អូនបាទយើងមានការបាទត្រួតពិនិត្យទៅជា control បាទកាត់ទេបាទជូនគាត់មួយ set តែម្ដងមិនថាទាំងជើងក្រោមម៉ាស៊ីនប្រអប់លេខប្រព័ន្ធភ្លើងនិយាយទៅមួយ special បងប្អូនណាបាទគឺចេញទៅបងប្អូនប្រើដល់ភាពទុកចិត្តប្រើដល់ជឿជាក់បងប្អូនអរគ្នាយើងចំណាយម្ដងបាទគឺត្រូវចំចំណុចដែលពុកម៉ែបងប្អូនចង់បានតែម្ដងបាទអញ្ចឹងជាមួយឃ្លាំងប៊ុនណា168គឺងាយងាយមែនតើបងប្អូនណារឿងអស់តែនេះគឺងាយតែសារឃ្លាំងប៊ុនណា168យើងគឺធ្វើវាជារៀងរាល់ថ្ងៃបងប្អូនអរគ្នាគឺយើងធ្វើវាជារៀងរាល់ថ្ងៃជាលំដាប់ប្រភេទរាល់ថ្ងៃតែម្ដងបាទអញ្ចឹងបងប្អូនបាច់ភ័យទេបាទដែលចេញពីខាងឃ្លាំងប៊ុនណា168ទៅបងប្អូនណាបាទដែលការធានាទៅលើគុណភាពនេះគឺបងប្អូនមិនចាំបាច់ព្រួយទេបាទគឺខាងបាទឃ្លាំងប៊ុនណា168យើងបាទរៀបចំមក special ជូនពុកម៉ែបងប្អូនតែម្ដងបាទមិនថាទាំងការឆែកជើងក្រោមការ control ការតេស្តការពិនិត្យបាទទៅលើប្រព័ន្ធភ្លើងប្រព័ន្ធម៉ាស៊ីនប្រអប់លេខអីហ្នឹងបាទគឺរៀបមកអាមក special តែម្ដងមកស្ងាត់បងប្អូនណានិយាយទៅមកទៅបេះបាទអញ្ចឹងពុកម៉ែបងប្អូនដែលគាត់មានតម្រូវការមានចំណាប់អារម្មណ៍ណាជាមួយឃ្លាំងប៊ុនណា168ដែលមានទីតាំងជាប់នៅផ្លូវបាទអ្នកញ៉ាមុងរទីផ្ទាល់តែម្ដងបងប្អូនអរគ្នាបាទក្បាលនឹងស្លាកសាលាវិទ្យាសិល្បៈទល់មុខនឹងអ៊ីម៉ានីបងប្អូនណាបាទនៅខាងបកគោភ្លើងធំបងប្អូនអរគ្នាណាបាទចឹងពុកម៉ែបងប្អូនដែលគាត់មានតម្រូវការអីពឺពឺបានណាបាទតម្លៃតន់តែមាន promotion ពុកម៉ែបងប្អូនបាទហើយតានីផ្ដោតសំខាន់ទៅលើគុណភាពដូចគ្នាបងប្អូនណាឥឡូវយើងកំពុងធ្វើការរៀបចំបាទប្រភេទមួយគ្រឿងគឺគាត់ចេញទៅតាណាគ្នាបងប្អូនគ្នាបាទគាត់ចេញទៅតាណាគ្នាបាទអញ្ចឹងពុកម៉ែបងប្អូនបាទមិនថាតែប្រភេទ pick up ទេបងប្អូនណាគឺយើងមានច្រើនគ្រឿងមែនទេបងប្អូនគ្នាបាទអាចមកជាមួយផ្ទាល់ដល់ទីតាំងបងប្អូនបានណាបាទមានតម្លៃ promotion ពិសេសពិសេសបាទរៀបចំពិសេសជូនពុកម៉ែបងប្អូនច្រើនតែម្ដងបាទអរគុណច្រើនបាទពុកម៉ែបងប្អូនទាំងគ្នាជួបខ្ញុំបាននៅវីដេអូក្រោយណាបាទហេងហេងបាទ។